ព្រះរាជាវ័យក្មេងមួយអង្គព្រះនាមសូរិយាបានសោយរាជ្យទាំងក្តីសោកសៅបំផុតបន្ទាប់ពីបាត់បង់មហេសីជាទីស្រឡាញ់លោកតាអាចារ្យអវិជ្ជាដែលជាទីប្រឹក្សាដ៏ឆ្លាតវៃបានសម្រេចចិត្តចូលមកជួបព្រះរាជាដើម្បីដាស់តឿនសឹកព្រះរាជាមានបន្ទូលទាំងកំហឹងថាគ្មានអ្នកណាអាចយល់ពីទុក្ខសោករបស់យើងបានឡើយពេលនេះយើងពិតជាពិបាកហើយមិនសប្បាយក្នុងចិត្តសោះលោកតាអាចារ្យឲ្យបានទៅវិញថាព្រះអង្គឲ្យទុក្ខសោកប្រៀបដូចជាពពកបើព្រះអង្គមិនព្រមលែងទេវានឹងបិទបាំងពន្លឺថ្ងៃជារៀងរហូតលោកតាបានបង្ហាញកញ្ចក់វិសេសទ្រង់ទូតមើលចោះក្រៅទូលទ្រង់ឃើញទុក្ខវេទនារបស់រាជទេពួកគឺរងចាំទ្រង់ដែលជាស្ដេចផែនដីយាងចុះទៅដោះស្រាយណាក្រៅទូលទ្រង់មិនអាចយករឿងផ្ទាល់ខ្លួនមកលាយឡំជាមួយរឿងនគរបានទេណាព្រះអង្គនៅពេលឃើញទឹកភ្នែករាជនៅពេលដែលយើងបានឃើញទឹកភ្នែករាជយើងចាប់ផ្ដើមដឹងខ្លួនថាកាតព្វកិច្ចរបស់យើងគឺធំធេងជាងសេចក្តីទុក្ខផ្ទាល់ខ្លួនរបស់យើងទៅទៀតខ្ញុំព្រះករុណាបានប្រគល់ចំណេះដឹងទាំងអស់ដល់ព្រះរាជាដើម្បីឲ្យទ្រង់ក្លាយជាអ្នកដឹកនាំដ៏ល្អម្នាក់ណាក្រាបទូលទោះបីជាលោកតាអាចារ្យលាចាក់លោកទៅក៏ពិតមែនប៉ុន្តែមេរៀនដែលគាត់បានបង្រៀនយើងពីមុនមកគឺយើងនៅតែចងចាំគ្មានឆ្ងាយភ្លេចនោះទេរឿងរ៉ាវរបស់ទីប្រឹក្សាដ៏ឆ្លាតវៃបានក្លាយជាមេរៀនដែលបង្រៀនយើងថាប្រាជ្ញាពិតគឺការចេះចែករំលែកក្តីស្រឡាញ់ដល់អ្នកដទៃ